្រូពេទ្យបានប្រមានហើយប្រើទឹកអំបិលលាងសម្អាតច្រមុះកូនដោយមិនដឹងពីវិធីត្រឹមត្រូវអាចបង្កគ្រោះថ្នាក់ការលាងសម្អាតច្រមុះគឺជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពក្នុងការការពារនិងព្យាបាលជំងឺផ្លូវដង្ហើមតែទោះជាយ៉ាងណាក៏ដោយឪពុកម្ដាយជាច្រើនមិនមានចំណេះដឹងពេញលេញអំពីវិធីសាស្ត្រនោះទេហើយការអនុវត្តមិនបានត្រឹមត្រូវឬរំលោភបំពានលើការលាងច្រមុះតាមអំពើចិត្តអាចបង្កឲ្យមានផលវិបាកធ្ងន់ធ្ងរជាច្រើនអ្នកជំនាញបានផ្ដល់អនុសាសន៍ថាក្នុងករណីមិនចាំបាច់ឪពុកម្ដាយមិនគួរប្រើទឹកអំបិលលាងច្រមុះកូននោះទេព្រោះមានសារធាតុធម្មជាតិនៅក្នុងច្រមុះនិងបំពង់កគ្រប់គ្រាន់សម្រាប់ជួយរំអិលដល់ភ្នាក់ច្រមុះហើយភ្នាក់ច្រមុះមានសមត្ថភាពអាចជួយការពារការជ្រៀតចូលនៃបាក់តេរីនិងភាពកខ្វក់បានខណៈឪពុកម្ដាយនៅតែប្រើទឹកអំបិលលាងច្រមុះកូនមិនបានត្រឹមត្រូវអាចបណ្ដាលឲ្យកុមារងាយនឹងឆ្លងមេរោគម្យ៉ាងវិញទៀតការលាងច្រមុះញឹកញាប់នឹងធ្វើឲ្យស្ងួតស្រទាប់ភ្នាក់រំអិលដែលមានតួនាទីសម្លាប់មេរោគនិងផ្ដល់សំណើមដល់ស្បែកលើច្រមុះអ្នកជំនាញបន្តទៀតថាប្រសិនបើកុមារបាត់បង់ភ្នាក់រំអិលគឺងាយនឹងមានច្រមុះស្ងួតបន្ទាប់មកច្រមុះបញ្ចេញទឹករំអិលកាន់តែច្រើនដែលកកកុញនៅក្នុងច្រមុះនិងបំពង់កបណ្ដាលឲ្យកុមារតឹងច្រមុះនិងពិបាកដកដង្ហើមក្អកនិងងាយឆ្លងមេរោគរ៉ាំរ៉ៃចំពោះកុមារតូចតូចជាពិសេសទារកអ្នកពុំគួរលាងសម្អាតច្រមុះពួកគេនោះទេព្រោះវាអាចបណ្ដាលឲ្យពួកគេឆ្លក់និងធ្វើឲ្យខូចដល់ច្រមុះសម្រាប់កុមារអាយុត្រឹម2ឆ្នាំប្រសិនបើអ្នកចង់អនុវត្តលាងសម្អាតច្រមុះគួរតែមានការចង្អុលបង្ហាញពីអ្នកឯកទេសមុននឹងអនុវត្តនៅផ្ទះដោយខ្លួនឯងប្រសិនបើការអនុវត្តលាងច្រមុះរយៈពេល4ទៅ5ថ្ងៃកូននៅតែមិនមានភាពប្រសើរឡើងឬអមទៅដោយអាការៈគ្រុនក្តៅក្អកជាពិសេសក្អកមានស្លេស្អ្នកត្រូវតែប្រញាប់នាំកូនទៅមណ្ឌលសុខភាពដើម្បីពិនិត្យព្យាបាលឲ្យបានឆាប់ដើម្បីបង្ការជំងឺដង្ហើមសម្រាប់កុមារជាពិសេសនៅពេលដែលអាកាសធាតុប្រែប្រួលឪពុកម្ដាយត្រូវផ្ដល់អាហារដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ដល់កូនដើម្បីបង្ការភាពស៊ាំមួយវិញទៀតត្រូវព្យាយាមឲ្យរាងកាយរបស់កូនមានភាពកក់ក្ដៅជាពិសេសនៅតំបន់កទ្រូងហើយត្រូវពាក់ម៉ាស់ពេលចេញទៅខាងក្រៅទង្វើដែលស្ត្រីមានផ្ទៃពោះមិនគួរធ្វើនៅពេលគេងក្នុងដំណាក់កាលមានផ្ទៃពោះស្ត្រីអាចនឹងមានការផ្លាស់ប្ដូរច្រើនយ៉ាងមិនថារាងកាយខាងក្រៅឬឥរិយាបថរស់នៅប្រចាំថ្ងៃនោះទេប៉ុន្តែការគេងគឺជាទង្វើមួយដែលស្ត្រីមានផ្ទៃពោះទាំងឡាយគួរតែយកចិត្តទុកដាក់ឲ្យបានខ្លាំងបំផុតព្រោះវាអាចប៉ះពាល់ដល់សុខភាពទារកព្រោះពេលនេះពោះរបស់អ្នកកាន់តែរីកធំទៅធំទៅការដកដង្ហើមចេញចូលបានខ្លីនោមញឹកហើយឈឺខ្នងថែមទៀតប៉ុន្តែបើសិនជាអ្នកធ្វើតាមអនុសាសន៍របស់អ្នកជំនាញដោយខាងក្រោមនេះគឺអាចដោះស្រាយបានសូមស្ត្រីមានផ្ទៃពោះទាំងឡាយគេងបែរទៅខាងឆ្វេងព្រោះវាជាទីតាំងដែលល្អបំផុតហាមគេងផ្កាប់មុខឬផ្ងាពោះឡើងឲ្យសោះត្រូវជៀសខ្នើយសម្រាប់ស្ត្រីមានផ្ទៃពោះមកប្រើប្រាស់មុនពេលចូលគេងចំនួន2ម៉ោងហាមទទួលទានទឹកស្ត្រីមានផ្ទៃពោះគ្រប់រូបត្រូវព្យាយាមគេងបែរចំហៀងក្នុងមួយត្រីមាសដំបងត្រូវដោះសម្លៀកបំពាក់ចេញនៅពេលគេងឬស្លៀកឈុតដែលរលុងរលុងហាមគិតរឿងសៅម៉ងដែលនាំឲ្យអាចប៉ះពាល់ដល់ទារកក្នុងផ្ទៃចំណុចសំខាន់ទាំងប៉ុន្មានដែលបានបង្ហាញខាងលើសូមស្ត្រីមានផ្ទៃពោះ
គួរតែចងចាំទុកដើម្បីសុខភាពល្អទាំងម្ដាយនិងកូន។